วิทยาทาน VDC คุณภาพอุดมภาพភក្តីភាពភាពជាអ្នកដឹកនាំមុននឹងចូលដល់ព័ត៌មានគឺខ្ញុំបាទសូមអានលិខិតថ្វាយប្រពរបាទរបស់វិទ្យាស្ថាន VDC បាទអញ្ចឹងថាលិខិតថ្វាយប្រពរសូមព្រះបរមីព្រះមហាស្វេតឆ័ត្រនិងវត្ថុស័ក្តិសិទ្ធិក្នុងលោកប្រោះប្រទានពរជ័យសិរីមង្គលថ្វាយសម្តេចព្រះមហាសត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងព្រះវររាជឱកាសនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មគម្រប់ព្រះជន្មអាយុ83ព្រះវស្សាយាងចូល84ព្រះវស្សាយើងខ្ញុំទូព្រះបង្គំសូមលំអោនកាយលើកហាត់ប្រណម្យបួងសួងដល់គុណព្រះរតនត្រ័យកែវទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយលើលោកទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រនិងព្រះវិញ្ញាណខន្ធដ៏មានបារមីនៃអតីតព្រះមហាក្សត្រនិងព្រះមហាក្សត្រិយានីគ្រប់ព្រះអង្គសូមតាមជួយបីបាច់ថែរក្សានិងប្រោះប្រទានពរជ័យសិរីសួស្តីជ័យមង្គលគ្រប់ប្រការថ្វាយសម្តេចព្រះមហាក្សត្រីព្រះបរមនាថមាតាជាតិខ្មែរសូមព្រះអង្គបានប្រកបដោយព្រះរាជសុខភាពល្អបរិបូរព្រះជន្មាយុយឺនយូរជាងរយព្រះប្រសាព្រះបញ្ញាញាណភ្លឺថ្លាដើម្បីគង់ប្រថាប់ជាមនុស្សដ៏សែនត្រជាក់ត្រជុំសុខដុមរមនាដល់ប្រជារាស្ត្ររបស់ព្រះអង្គជានិច្ចនិរន្តរ៍សូមក្រាបបង្គំទូលថ្វាយ2ក្រុមប្រឹក្សាអភិបាលគណៈគ្រប់គ្រងបុគ្គលិកសាស្ត្រាចារ្យនិងសិស្សនិស្សិតទាំងអស់នៃវិទ្យាស្ថាន VDC បាទនេះគឺជាលិខិតថ្វាយប្រពររបស់គណៈគ្រប់គ្រងនៅវិទ្យាស្ថាន VDC បាទថ្វាយទៅដល់ព្រះវររាជមេដាមេនីនខ្មែររបស់យើងបាទ